ត្រឹមថ្ងៃទី15ខែមេសាឆ្នាំ2021អ្នកឆ្លងកូវីដនៅផ្សារចាស់កើនឡើងដល់23ករណីទៀតហើយខណៈចំនួនឆ្លងនៅតាមរោងចក្រ36ទីតាំងកើនឡើងរហូតទៅដល់788ទីតាំងហើយបងប្អូនជាទីគោរពរាប់អាននៅពេលថ្មីថ្មីនេះការរស់ឃើញជាបន្តបន្ទាប់នៃអ្នកឆ្លងនៃជំងឺកូវីដ19ខ្លាចទៅជារឿងមួយដ៏មានការព្រួយបារម្ភបំផុតរហូតរដ្ឋាភិបាលលោកបង្កើតនៅវិធានការក្តៅដើម្បីធ្វើយ៉ាងណាដើម្បីកុំឲ្យមានការឆ្លងរីករាលដាលកាន់តែធ្ងន់ទៅវិធានការក្តៅរបស់រដ្ឋាភិបាលដែលលោកបានធ្វើនៅពេលកន្លងទៅដោយមានដូចជាការបិទគប់រាជធានីភ្នំពេញការបញ្ឈប់កុំឲ្យមានការទទួលទានសូរ៉ានៅក្នុងថ្ងៃបុណ្យចូលឆ្នាំប្រពៃណីជាតិមិនឲ្យមានការជួបជុំបាទជាដើមនៅវិធានការក្តៅផ្សេងផ្សេងមួយចំនួនទៀតពាក់ព័ន្ធជាមួយនឹងបញ្ហានេះការដែលធ្វើឡើងគឺហាក់បីដូចជាបើមានប្រសិទ្ធភាពគួរសមដែរប៉ុន្តែទោះបីជាយ៉ាងណាជំងឺនេះវាក៏នៅតែមានការរីករាលដាលដដែលដោយសារតែប្រជាពលរដ្ឋគាត់បានឆ្លងជំងឺនេះបាត់ទៅហើយនៅក្នុងសកម្មភាពមួយនេះសង្ឃឹមថាប្រជាពលរដ្ឋទាំងអស់លោកនឹងធ្វើការសម្រេចឲ្យដោយការណែនាំរបស់រដ្ឋាភិបាលក៏ដូចជាក្រសួងសុខាភិបាលដើម្បីប្រទេសជាតិរបស់យើងទាំងអស់គ្នាបើសិនជាប្រជាពលរដ្ឋទាំងអស់ចូលរួមសហការមិនយូរនោះទេ14ថ្ងៃនឹងត្រូវបានបញ្ចប់ហើយការបិទនឹងត្រូវបានបើកវិញប៉ុន្តែបើសិនជាមានករណីឆ្លងកាន់នៅតែមានលក្ខណៈធ្ងន់ធ្ងរដូចនៅពេលបច្ចុប្បន្នរាប់រយនាក់រកឃើញរាល់ថ្ងៃ14ថ្ងៃក៏មិនអាចបើកដែរអាចនឹងបន្តបិទរយៈពេល14ថ្ងៃបន្ថែមទៀតបើយោងទៅតាមការបញ្ជាក់អំពីអនុគណៈកម្មាធិការស្រាវជ្រាវជំងឺ COVID-19 បានឲ្យដឹងថាករណីផ្ទុះការឆ្លងនៃជំងឺ COVID-19 នៅផ្សារចាស់អ្នកពាក់ព័ន្ធសរុបចំនួន23នាក់ត្រូវបានរកឃើញអ្នកឆ្លងវីរុស COVID-19 គិតចាប់ពីថ្ងៃទី4ខែមេសាដល់ថ្ងៃទី15ខែមេសាឆ្នាំ2021ហើយអនុគណៈកម្មាធិការស្រាវជ្រាវជំងឺ COVID-19 បានបញ្ជាក់បន្ថែមទៀតថាចំពោះករណីគណៈកម្មាធិការហើយចំពោះករណីកម្មករកម្មការនីនិងអ្នកជាប់ពាក់ព័ន្ធសរុបចំនួន788នាក់នៅរោងចក្រនៅក្នុងរោងចក្រសរុបចំនួន36ទីតាំងត្រូវបានរកឃើញវិជ្ជមាន COVID-19 គិតចាប់ពីថ្ងៃទី21ខែមីនាដល់ថ្ងៃទី15ខែមេសាឆ្នាំ2021នេះគឺជាការរកឃើញទីតាំងជាបន្តបន្ទាប់សម្រាប់បងប្អូនដែលប្រជាពលរដ្ឋកើតកូវីដ19ក៏ដូចជាទីតាំងដែលជាទីតាំងស្ថិតនៅក្នុងតំបន់ក្តៅគគុកនៃជំងឺកូវីដដ៏កាចសាហាវមួយនេះបាទដូចជានៅព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like